ចាសសូមស្វាគមន៍មកកាន់ឆានែលកម្ពុជា កាលពីខែមករាកន្លងទៅក្រោយខ្សែប្រយុទ្ធជួមុខរបស់ក្រុមជម្រើសជាតិចាគូប្រីកម្ពុជាកីឡាករកៅសុភេងបានចូលរួមជួបពាក្យជាមួយនឹងគូដណ្ដឹងយ៉ាងស្រស់ស្អាតស្ងាត់ស្ងាត់ចាយ៉ាងណាមិញការពីពេលថ្មីថ្មីនេះរូបភាពព្រីវេឌីងជាច្រើនសញ្ញករបស់កីឡាករឆ្នាំប្រចាំក្លឹបវិសាខានិងគូដណ្ដឹង បានដឹកដៃគ្នាទៅថតរូបនៅឯឆ្នេរសមុទ្រជាមួយនឹងការតុបតែងខ្លួនយ៉ាងស្រស់ស្អាតដោយបានបង្ហាញនូវភាពផ្អែមល្ហែមនិងរ៉ូមែនទិកនៃសេចក្តីស្រឡាញ់របស់អ្នកទាំងពីរចាជាមួយនឹងការថតរូបភាពព្រីវេឌីងដ៏ស្វីតនេះបានធ្វើឲ្យអ្នកគាំទ្រជាច្រើនបានចូលរួមជូនពរនិងអបអរសាទរចំពោះកីឡាករកែសុភេងនិងអនាគតភរិយាផងដែរ ចា៎អញ្ចឹងតេតងនឹងអត្ថបទព័ត៌មានដែលបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចា៎សូមអរគុណរាល់ការតាមដានសម្រាប់នឹងទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនផងដែរចា៎ចេះចុងបញ្ចប់សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆានែលនាងខ្ញុំផងដែរចា៎សូមអរគុណសូមគោរពលា